ងនេះបបានទៅស៊ីមរៀបហើយសបាយខ្លាំងហើយព្រោះបានជួបបងប្អូនញៀនមិត្តចិត្តខាងប្រុសស្រីកំភ្លេចថ្ងៃ13នេះពូយើង start wrong count 1 2 3 4 5ចិត្តដល់ម៉ងហើយដែលចាំមើលសេះបូនមកប៉ាណាកូនលាទៅហើយពូមកកូនឈោចាំនៅពីមុខខ្ញុំដែលសម័យដល់ថ្ងៃអត់ទៅគឺចាក់ខ្វាំងទៅរយញូវិតកែរៀបហើយឡើងចិត្តមើលទៅទីសភឹងគួយខំក្តិតបិចម៉ៃគាត់សួរមិនទៅពីមិនសល់សបុតឡានអស់លឿនដោយអម